ជំរាបសួរបងប្អូនទាំងអស់គ្នាចាថ្ងៃមុននេះខ្ញុំធ្លាប់ចេញវីដេអូពីរបៀបធ្វើជ្រក់ល្ហុងសម្រាប់ញ៉ាំជាមួយនឹងសាច់ផាក់ឡូវអញ្ចឹងចាហើយលើកនេះគឺនេះខ្ញុំមកបង្ហាញបងប្អូនពីរបៀបធ្វើជ្រក់ល្ហុងស្អាតសម្រាប់ញ៉ាំជាមួយនឹងសាច់គោអាំងសាច់ជ្រូកអាំងឬក៏សាច់ចង្កាក់ផ្សេងផ្សេងគឺរសជាតិមកល្មមឆ្ងាញ់តែម្ដងគឺថាស្រួយឆ្ងាញ់មែនតើបងប្អូនចានេះខ្ញុំធ្វើជ្រក់ថ្ងៃហ្នឹងគឺសម្រាប់យកទៅធ្វើនំប៉័ងចានំប៉័ងជាមួយនឹងសាច់គោអាំងនិយាយទៅនេះខ្ញុំធ្វើសាច់គោអាំងហើយរបៀបធ្វើសាច់គោអាំងឆ្ងាញ់ដែលបងប្អូនអាចយកទៅលក់បានណាចាគឺនេះខ្ញុំនឹងចេញវីដេអូក្នុងពេលឆាប់ៗនេះហ่าបងប្អូនកុំភ្លេចរង់ចាំទស្សនាទាំងអស់គ្នាឥឡូវកុំឲ្យខាតពេលយូរយើងទៅមើលពីរបៀបធ្វើជ្រក់ល្ហុងដំបូងនេះខ្ញុំមានល្ហុងល្ហុងគឺខ្ញុំដាក់វាមួយកន្លះបងប្អូនហើយការ៉ុតនឹងប្រហែលជា4ចាទុយទុយល្មមនេះខ្ញុំយកវាទៅឈូសទាំងការ៉ុតហើយនិងល្ហុងហ្នឹងបន្ទាប់មកខ្ញុំប្រើនេះជាអំបិលគឺខ្ញុំដាក់វាចំនួន2ស្លាបព្រាបាយចាដើម្បីយកច្បាច់ជាមួយនឹងល្ហុងហើយនិងការ៉ុតហ្នឹងបងប្អូនដើម្បីឲ្យវារៀងទន់ហើយកុំឲ្យវាមានជ័រអញ្ចឹងណាចាច្បាច់មួយអំបិលហ្នឹងហើយទុកវាផ្អាប់2-3នាទីទើបលាងជ្រះចេញចាលាងទឹកចេញហើយខ្ញុំលាង2-3ទឹកដើម្បីឲ្យជ្រះអំបិលអស់ហើយនេះជាខ្ទឹមក្រហមនេះខ្ញុំមានប្រហែលជា4-5មើមឥឡូវខ្ញុំចាប់ដាំលាយទឹកត្រីគឺខ្ញុំមានស្ករសនឹងចំនួនកាកូនចានចង្កឹះហើយទឹកត្រីកន្លះកូនចានចង្កឹះទឹកខ្មេះកន្លះកូនចានចង្កឹះហើយនឹងទឹកសាបធម្មតានឹងកន្លះកូនចានចង្កឹះដូចគ្នានិយាយទៅយើងដាក់មួយស្មើបងប្អូនចាប៉ុន្តែគ្រាន់តែថាស្ករសយើងដាក់រៀងលើសបន្តិចទៅដើម្បីឲ្យវាបានជូរប្រៃហើយផ្អែមណាចាឥឡូវខ្ញុំលាយជាមួយនឹងគ្រឿងទាំងអស់ហ្នឹងគឺខ្ញុំចាក់ល្ហុងដែលបានលាងសម្អាតអំបិលនឹងចេញត្រសក់ខ្ញុំដាក់ទឹកសក់លាយដែរហើយនឹងខ្ទឹមក្រហមខ្ញីបន្ទាប់មកខ្ញុំយកទឹកត្រីដែលខ្ញុំបានលាយមិញហ្នឹងចូលចាច្បាច់វាឲ្យសមចានេះខ្ញុំអត់ទាន់ដាក់ម្ទេសបងប្អូនពីព្រោះលាយវាជាមុនសិនហើយចាប់ទុកពីព្រោះកូនរបស់ខ្ញុំញ៉ាំដែរចាអញ្ចឹងខ្ញុំអត់ហ៊ានដាក់ម្ទេសលាយគ្នាទេគឺច្បល់ជាមុនសិនទើបដាក់ម្ទេសជាក្រោយហើយសម្រាប់ម្ទេសហ្នឹងគឺបងប្អូនដាក់ទៅតាមចំណង់ចំណូលចិត្តណាចាស់នេះខ្ញុំដាក់ម្ទេសស្រស់ហើយនេះខ្ញុំថែមម្ទេសឆាទៀតណាបងប្អូននឿយនិយាយពីថាឆ្ងាញ់ម្ទេសឆាហ្នឹងគឺត្រូវជាមួយនឹងជ្រក់ល្ហុងហ្នឹងមែនតែនចាហើយរសជាតិជ្រក់ល្ហុងហ្នឹងបងប្អូនគឺមកល្មមចានេះខ្ញុំដាក់រៀងផ្អែមពីព្រោះនេះខ្ញុំចូលចិត្តបែបទឹកត្រីក៏អញ្ចឹងដែរបងប្អូននេះខ្ញុំដាក់ស្ករហៀងលើសចាក្រៅពីហ្នឹងគឺនេះខ្ញុំដាក់ស្មើគ្នាហើយនេះខ្ញុំធ្វើជ្រក់ល្ហុងហ្នឹងដើម្បីញ៉ាំជាមួយនឹងសាច់គោអាំងហើយនឹកឃើញក៏ធ្វើនំប៉័ងសាច់គោអាំងតែម្ដងទៅហើយរបៀបធ្វើសាច់គោអាំងឆ្ងាញ់ណាបងប្អូនដែលបងប្អូនអាចយកធ្វើលក់បានណាចាគឺនេះខ្ញុំនឹងចេញវីដេអូនៅពេលឆាប់ៗនេះហើយបងប្អូនចាកុំភ្លេចរង់ចាំទស្សនាទាំងអស់គ្នាចាហើយនេះខ្ញុំធ្វើសាច់គោអាំងហ្នឹងនិយាយទៅវាខានញ៉ាំបែបហ្នឹងយូរហើយបងប្អូនអើយញ៉ាំនំប៉័ងសាច់ធម្មតាប៉ុន្តែនំប៉័ងសាច់គោអាំងហ្នឹងគឺថាខានញ៉ាំយូរមែនតែនហើយនឹកឃើញឃ្លានណោះអញ្ចឹងក៏ធ្វើញ៉ាំចាគឺខានញ៉ាំយូរអញ្ចឹងពេលញ៉ាំទៅនិយាយពីថាឆ្ងាញ់ណាស់បងប្អូនអើយរសជាតិចានេះខ្ញុំដាក់យកនំប៉័ងចានំប៉័ងអាំងថ្មីថ្មីនឹងមកចាដាក់សាច់គោអាំងចូលបន្ទាប់មកដាក់ជ្រក់ពីលើអញ្ចឹងហើយថែមម្ទេសឆាចាគឺថាជាតិតែម្ដងណាបងប្អូន